ខ្ញុំបាទផិនដតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃសម្រាប់ថ្ងៃទី30ខែឧសភាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 0.38 ពិន្ទុឬ 0.09% មកនៅត្រឹម 415.81 ទូយ៉ាងណាក៏ដោយទំហំជួញដូរសរុបមានការកើនឡើងដល់ 452,469 ពាក្យហ៊ុនដែលត្រូវបានផ្លាស់ប្ដូរដៃក្នុងតម្លៃជួញដូរប្រហែល 1.2 លានរៀលឬជាង 295,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលអ្នកឈ្នះភាគរយច្រើនជាងគេគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញដែលបានកើនឡើង 3% ឬ70រៀលទៅ 2,400 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Pastech Cambodia ក៏មានការកើនឡើង40រៀលដល់ 2,350 រៀលក្នុងមួយហ៊ុនក្រុមហ៊ុនផ្សេងទៀតក៏ឃើញមានការកើនឡើងតម្លៃដូចគឺក្រុមហ៊ុន Grand Twin International កើនឡើង 0.42% និងកំពង់ផែស្វាយ័តភ្នំពេញកើនឡើង 0.15%ជំនឹងការលក្ខចំណាយវិញធនាគារ Asirida គឺជាអ្នកចាញ់ដ៏ធំបំផុតនៅថ្ងៃនេះដែលលក្ខចំណាយ 0.52% ឬ40រៀលមកនៅត្រឹម 7,620 រៀលក្នុងមួយហ៊ុនប្រតិកម្មទឹកស្វ័យ័តក្រុងភ្នំពេញក៏មានការថយចុះ%ផងដែរគឺ 0.27% ឬ20រៀលមកនៅត្រឹម 2,430 រៀលក្នុងមួយហ៊ុនទន្ទឹមនឹងនេះនៅលើតារាងផ្សារកំណើនក្រុមហ៊ុនទាំងពីរគឺ GS Line ឡើង 2.38% ដល់ 4,300 រៀលក្នុងមួយហ៊ុនគណៈដែលក្រុមហ៊ុន DBD Engineering ឡើងតម្លៃ 0.46% ដល់ 2,200 រៀលក្នុងមួយហ៊ុនចំណែកព័ត៌មានចុងក្រោយវិញរដ្ឋាភិបាលកម្ពុជាបានប្រកាសអំពីគម្រោងប្រជិះ Front Echo និងបាក់ការដ្ឋានសាងសង់នៅខែកញ្ញានេះបើតាមការប្រកាសរបស់នាយករដ្ឋមន្ត្រីកម្ពុជាប្រជិះ Front Echo ដែលមានតម្លៃ 1.7 លានដុល្លារនេះនឹងតបជាប់រាជធានីភ្នំពេញទៅកាន់សមុទ្រដែលរំពឹងថានឹងតបជាប់បណ្ដាញដឹកជញ្ជូនផ្លូវទឹករបស់កម្ពុជាទៅកាន់ពិភពលោកប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តឡើងថ្លៃមកនៅត្រឹម 4,085 រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកឡើងដល់ 104.99 ការនាំចូលប្រេងឆៅរបស់តំបន់អាស៊ីបានកើនឡើងដល់កម្រិតខ្ពស់បំផុតក្នុងរយៈពេល12ខែក្នុងខែឧសភានេះនេះដែលជំរុញដោយការនាំចូលរបស់ឥណ្ឌាមានការកើនឡើងដោយនាំមកប្រទេសចិនតម្លៃប្រេងមានស្ថិរភាពដោយសារសម្ពាធទៅនឹងនៃរបស់សហរដ្ឋអាមេរិកដែលចង្អុលបង្ហាញទៅអត្រាខ្ពស់ជាងនេះក្នុងរយៈពេលយូរដែលនេះត្រូវបានទូទាត់ដោយការប៉ាន់ប្រមាណសារពើភ័ណ្ឌដែលបង្ហាញអំពីតម្រូវការខ្លាំងសម្រាប់ប្រេងឆៅនៅក្នុងសហរដ្ឋអាមេរិកនៅមុនទៅនឹងនៃស្តុកប្រេងឆៅរបស់សហរដ្ឋអាមេរិកដែលនឹងត្រូវបង្ហាញនៅថ្ងៃសុក្រអនាគតប្រេងឆៅ Brent បានធ្លាក់ចុះ17សេនឬ 0.2% មកនៅត្រឹម 83.43 ដុល្លារក្នុងបារ៉ែលខណៈដែលប្រេងឆៅរបស់ Amrit West Texas Intermediate បានធ្លាក់ចុះ12សេនឬ 0.15% មកនៅត្រឹម 79.11 ដុល្លារតម្លៃមាសពុំមានការប្រែប្រួលធំដុំនោះទេថ្ងៃប្រហ័សខណៈដែលទីផ្សារកំពុងចាប់អារម្មណ៍ទៅលើទិន្នន័យសេដ្ឋកិច្ចសំខាន់របស់សហរដ្ឋអាមេរិកដែលអាចបង្ហាញអំពីពន្លឺខ្លះទៅលើការផ្លាស់ប្ដូរអត្រាការប្រាក់របស់ធនាគារកណ្ដាលមានជំនួយភ្លាម Spot Go ធ្លាក់ចុះ 0.2% នៅ 2333.22 ដុល្លារក្នុងមួយអោនដែលតម្លៃនេះបានធ្លាក់ចុះជាង100ដុល្លារចាប់តាំងពីឡើងដល់កម្រិតខ្ពស់បំផុតគឺ 2449.89 ដុល្លារនៅថ្ងៃទី20ខែឧសភាអនាគតមាសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.8% មកនៅត្រឹម 2323.40អនាគតភាគហ៊ុនរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះការប្រតិថ្ងៃប្រហ័សដោយសារភាគហ៊ុនរបស់ក្រុមហ៊ុនសេវាកម្មខ្លៅ Salesforce បានធ្លាក់ចុះកិច្ចសន្យាអនាគតដែលភ្ជាប់ទៅនឹង Dow Jones Industrial Average បានធ្លាក់ចុះ326ពិន្ទុឬ 0.6% អនាគត S&P 500និង Nasdaq 100បានធ្លាក់ចុះ 0.4% អរគុណសម្រាប់ការទស្សនា
នេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia